្រិមិត្តជាទីមេត្រីប្រវត្តិសត្វមករជាសត្វមានអំណាចលេបនាគលេបគ្រុឌនិងទេពនិករទាំងឡាយនៅលើផែនដីសត្វមករនៅក្នុងភាសាពួកហិណ្ឌីនិងភាសាសំស្ក្រឹតគឺជាសត្វក្រពើឬនាគដែលមាននិទានក្នុងគម្ពីរវេទនៃទេវកថារបស់ព្រហ្មញ្ញសាសនាលក្ខណៈទូទៅរបស់សត្វនេះមានក្បាលនិងដងខ្លួនដូចជាសត្វនាគត្រចៀកជ្រុងថ្មិញក្រពើប្រមោយដំរីភ្នែកស្វាស្រកាត្រីជើងរាជសីកន្ទុយកងោកជាយានជំនិះព្រះនាងគង្គានិងព្រះភិរុនសត្វមករជាសត្វដែលមានឥទ្ធិពលដ៏មហិមាជាសត្វកាយសាហាវបានចាប់កំណើតឡើងដោយព្រះកេសាមួយសរសៃនៃព្រះនាងគង្គាដែលរំសាយធ្លាក់ចុះមកផែនដីសូមបីអីសូអីសីក៏កោតខ្លាចអំណាចរបស់សត្វដ៏ខ្លាំងមួយនេះដែរវាលួចលេបរាល់សត្វអ្វីអ្វីមិនថាក្រុនអ្នកនិងសត្វទាំងឡាយទាំងពួងបូករួមពពួកទេពនិករទាំងឡាយដែលបានជួបប្រទះដោយគ្មានទេវណាអាចបង្ក្រាបសត្វមករនេះបានរួមទាំងព្រះសិវៈផងក្នុងចម្បាំងរវាងព្រះសិវៈនិងសត្វមករនេះក្នុងដំណាលថាបានអូបន្លាយជាច្រើនកាប់មិនចាញ់មិនឈ្នះទើបមានការអន្តរាគមពីសំណាក់ព្រះនាងគង្គាជាម្ចាស់នៃកំណត់សត្វមករនេះដោយក្នុងសង្គ្រាមនោះព្រះនាងបានបង្គាប់ឲ្យព្រះសិវៈលើកត្រង់ដាក់លើប្រហោះរួចឲ្យគង់ពីលើសត្វមករដោយមានអំណាចដែលជាព្រះនាងដែលបានបង្កើតសត្វមករនេះឡើងក៏ធ្វើឲ្យសត្វមករត្រនៅទំងន់ដ៏ធ្ងន់មហិមានេះមិនបានក៏ខ្ជាក់សពសັ້ນទាំងពួងដែលខ្លួនបានលេមចេញមកនៃអៃដរអាកាសនៃពេលនោះហងដូច្នេះហើយទើបយើងឃើញវត្តមានសត្វមករនៅក្នុងចម្លាក់សិល្បៈបុរាណខ្មែរសម័យមុនអង្គរនិងក្រោយអង្គររហូតតមកសម័យបច្ចុប្បន្នក៏នៅមានវត្តមានសត្វនេះដែរចាបងប្អូនភាគតិចមែនទែនដែលបានស្គាល់សត្វមករដែលសត្វនេះគឺមានប្រវត្តិមិនធម្មតានោះឡើយជាសត្វមួយដ៏ខ្លាំងក្លាអាចលេបនាគលេបគ្រុឌនិងទេពនិករជាច្រើនទៀតបានដែលសត្វនេះមានលក្ខណៈទូទៅគឺក្បាលហើយនឹងដងខ្លួនដូចជាសត្វនាគអញ្ចឹងប៉ុន្តែមានត្រចៀកដូចជាសត្វជ្រូកធ្មេញដូចសត្វក្រពើមានប្រមោយដូចសត្វដំរីភ្នែកស្វាហើយថែមទាំងស្រកាត្រីមានជើង4ដូចជារាជសីហ៍ថែមទាំងកន្ទុយក្រោយនោះដូចជាសត្វកងោកដែលលក្ខណៈនេះមិនធម្មតាឡើយប៉ុន្តែវាគ្រាន់តែជាការឆ្លាក់នៅលើផ្ទាំងប្រាង្គប្រាសាទហាក់បីដូចជានាគអញ្ចឹងដែរយើងដឹងតែរូបភាពឃើញតែរូបភាពឃើញតែប្រេងនិទានយើងបានអានបានស្ដាប់ប៉ុន្តែមិនដែលឃើញរូបរាងពិតមានជីវិតដូចជាសត្វមករនេះជាដើមបើសិនជាសត្វមករនេះគឺជាសត្វដែលមានជីវិតដល់ពេលបច្ចុប្បន្ននេះមិនដឹងថាគួរឲ្យខ្លាចបែបណានោះទេវាគឺជាសត្វមួយដែលកាចខ្លាំងមែនទែនហើយរូបរាងក៏ចម្លែកទៀតផងអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា